ស្រីគន្ធចិតិមិត្រីនៅថ្លាងគៀសសប្តាហ៍នេះប្រទេសនូវេសសាឡង់និងអូស្ត្រាលីបានប្រកាសឲ្យដឹងថាប្រទេសទាំងពីរនឹងចាប់ផ្ដើមអនុវត្តកលការស្ដីពីការធ្វើដំណើរទៅមកដោយមានចម្បាច់តម្រូវឲ្យមានការធ្វើចត្តាលិស័កជាមួយគ្នានៅក្នុងខែមីនានេះនេះបាទតាមការចិញ្ចែងដោយទីភ្នាក់ងារព័ត៌មាន Reuters ចិញ្ចែងនៅថ្ងៃទី6ខែមីនាឆ្នាំ2021 រដ្ឋមន្ត្រីណូវេសាលង់លោកស្រីចេសិនដាអូដិននៅថ្ងៃអង្គារនេះបានប្រកាសថាលោកស្រីនឹងចាប់ផ្ដើមអនុវត្តគោលការណ៍ស្ដីអំពីការធ្វើដំណើរទៅមកដោយពុំចាំបាច់តម្រូវឲ្យមានការធ្វើចត្តាលិស្័ឬហៅថា travel double ជាមួយនឹងប្រទេសអូស្ត្រាលីនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី6ខែមេសាឆ្នាំ2021លោកស្រីអូដិនបានប្រាប់ថាការអនុវត្តគោលការណ៍ធ្វើដំណើរខាងលើជាមួយនឹងអូស្ត្រាលី នឹងចាប់ផ្ដើមនៅថ្ងៃទី19ខែមេសាក្រៅពីប្រទេសទាំងពីរប្រទេសជិតខမ်းផ្សេងផ្សេងទៀតក៏បានរៀបចំផែនការស្រោរធានគ្នានេះផងដែរ ប៉ុន្តែកិច្ចប្រំពៃរាងនូវេស៊ីឡង់និងអូស្ត្រាលីនេះគឺស្ថិតនៅក្នុងចំណោមដំបូងគេដែលពំមានជាប់ពាក់ព័ន្ធទៅនឹងការធ្វើតេស្ត COVID-19 ឡើយការសម្ដែកអនុវត្តគលការធ្វើដំណើរនេះកើតឡើងបន្ទាប់ពី COVID-19 ត្រូវបានគ្រប់គ្រងដោយប្រសិទ្ធភាពនៅក្នុងប្រទេសទាំងពីរគួរបញ្ជាក់ផងដែរថាយោងតាមស្ថិតិឆ្នាំ2018ចំនួនជាតិនូវេស៊ីឡង់ដែលរស់នៅក្នុងប្រទេសអូស្ត្រាលីមានចំនួន56508ប៉ុនាក់ គឺស្មើនឹង2.3%នៃចំនួនប្រជាជនអូស្ត្រាលីសរុបហើយជាសហគមន៍ជនចំណាក់ស្រុកធំជាងគេលំដាប់ទី4នៅក្នុងប្រទេសអូស្ត្រាលីសម្រាប់ការធ្វើពាណិជ្ជកម្មរវាងប្រទេសទាំងពីរមានទំហុំ18,000លានដុល្លារដែលធ្វើឲ្យអូស្ត្រាលីគឺជាដៃគូពាណិជ្ជកម្មធំបំផុតរបស់ប្រទេសនៅវេសឡង់